ក្នុងឋានៈជាអ្នកថែទាំសំណក់បើសំណក់មិនចាប់អារម្មណ៍យើងត្រូវតែព្យាយាមរកវិធីយកឈ្នះចិត្តវាឲ្យបានមួយក្នុងវិធីដែលល្អបំផុតគឺការដេកជាមួយសំណក់ដែលជាដៃគូក្នុងយប់នេះមានតែឯងនឹងដៃគូសំណក់របស់ឯងតែប៉ុណ្ណោះវាពិតជាធ្វើឲ្យឯងចងមិត្តជាមួយនឹងប្រាដឺបានចាក់ជាមិនខាននោះទេបើជាអ្នកថែទាំដ៏ល្អឯងត្រូវចេះប្រើភ្នែកដៃមាត់ត្រចៀកកាយវិការដែលសម្ដែងចេញដោយបញ្ចេញថាវាគិតអីវានិយាយជាមួយនឹងយើងមិនបានឯងត្រូវសង្កេតអាការៈរបស់វាឬក៏សង្កេតថាវាកំពុងតែចាប់អារម្មណ៍លើអីទើបឯងយល់ចិត្តដៃគូរបស់ខ្លួនឯងតទៅគឺដៃបើសិនជាវាមានសកម្មភាពខុសក្បាច់អ្វីមួយឆាប់ប្រើដៃធ្វើសកម្មភាពឲ្យត្រូវព្រោះអាចប៉ះពាល់រយៈពេលវែងនិងឆ្អឹងខ្នងរបស់វាតទៅគឺប្រើមាត់ហើយឯងត្រូវចេញបញ្ជាឲ្យបានច្បាស់លាស់បើធ្វើខុសគឺខុសហើយត្រូវសរសើរផងទើបវាដឹងថាខ្លួនវាល្អឬក៏មិនល្អចុងក្រោយគឺត្រចៀកត្រូវប្រើត្រចៀកស្ដាប់សំឡេងព្រោះវាឲ្យដឹងបើសិនជាវាព្រោះដែលវាមិនពេញចិត្តត្រូវបែងចែកឲ្យដាច់ខ្ញុំជឿច្បាស់ថាវាខឹងឬមួយវាគ្រាន់តែស្លុតទេត្រូវតែគោរពឬមួយក៏វាតបប្រមល់យ៉ាងម៉េចខ្ញុំព្រោះកើតណាថ្ងៃនេះប្រាដឺសំកុកទាំងព្រឹកខ្ញុំស្មានថាវាប្រសើរឡើងហើយមើលសភាពដៃគូរបស់ខ្លួនឯងទៅសែនខ្ញុំថាសែនមើលខ្ញុំល្អជាងវាមិនដូចជាការគិតនោះទេនៅជាមួយវា48ម៉ោងដូចជានៅមណ្ឌលសមាធិ48ថ្ងៃដូចគ្នាដែរយល់ទេដុកទ័រម៉ាខ្ញុំចង់ឲ្យនាងជួយមើលបន្តិចមកបន្តិចមកចាបានប្រាដាខ្ញុំឲ្យប្រេងកាតដេកជាមួយវានឹងបានកន្លះខ្លួនមើលផលដែលបានទៅទម្ងន់ស្រក5ខាំហើយវាមិនព្រមលេងមិនព្រមស៊ីហើយមិនព្រមដេកថែមទៀតដេកមិនគ្រប់គឺជារឿងធំធ្វើឲ្យសំណក់អត់ឃ្លានហើយគ្មានកម្លាំងលេងខ្លាចជាខ្សោយទៅមិនមែនតែប្រាដឺទេមនុស្សក៏អញ្ចឹងដែរនាងមើលទៅប្រាដឺអាការៈមិនល្អប្រមាណតែមើលគេអាការៈធ្ងន់ជាងនាងក៏ដឹងដែរប្រេងកាតគឺជាមនុស្សចិត្តក្តៅប្រាដឺក៏ឌឺវាមិនព្រមស្ដាប់បញ្ជាគេងាយៗនោះទេប៉ុនគ្នាទាំងមនុស្សទាំងឆ្កែគិតទៅឈឺក្បាលខ្លាំងណាស់លោកនាយលឹមដឹងរឿងនេះទេគាត់ថាយ៉ាងម៉េចហើយគាត់ដឹងរឿងនេះហើយតែគាត់ថាបើពីនេះទៅគ្មានអ្វីប្រសើរឡើងទេបង្ហិនថវិកាអត់អំពើអាចត្រូវឲ្យចេញទាំងពីរនាក់តែម្ដងហើយណាប្រាដឺគ្មានបញ្ហាពេលខ្ញុំបង្ហាត់វាពិតជាអាចធ្វើជាសំណក់ហាត់ក្រិនបានខ្ញុំថារឿងនេះប្រាដឺមិនមែនជាបញ្ហាគោលតែជាអ្នកថែទាំទៅវិញទេគេបញ្ជាប្រាដឺមិនបានខ្ញុំផ្ដាំប្រាប់លោកនាយលឹមផងដឹងទេថាការចាក់ខ្នងគេវាគ្មានសុជីវធម៌ប៉ុណ្ណាខ្ញុំគ្រាន់តែចង់សងគុណនាងតែប៉ុណ្ណោះនិយាយរឿងអីនាងទៅនិយាយជាមួយលោកនាយលឹមនិងសៃប្លូថាខ្ញុំនឹងមិនសមជាមួយនឹង brother ហើយណែនាំឲ្យខ្ញុំចេញជាការពិតទេខ្ញុំនិយាយអញ្ចឹងមែនមិនក៏ខ្ញុំអ្នកត្រូវរករឿងច្បាស់កន្លែងហើយតាមកជឿហើយខ្ញុំដឹងថានាងស្អប់មុខខ្ញុំហើយចង់ឲ្យខ្ញុំចាក់ចេញព្រោះនាងមិនចង់ជួបមុខខ្ញុំទៀតមែនទេទី1ឃើញច្បាស់ថាលោកបរាជ័យនៃការបង្ហាត់ brother ខ្ញុំជាពេទ្យខ្ញុំរើសរបស់ដែលល្អបំផុតឲ្យវាហើយត្រូវការពារសិទ្ធិរបស់វាទី2ពេលនេះ brother គឺជាទ្រព្យសម្បត្តិរបស់រដ្ឋហើយតែលោកមិនមែនឲ្យលោកចេញទៅនឹងសំចៃថវិកាជាងឲ្យ brother ចេញពីអង្គភាពទី3បើគិតថាខ្ញុំធ្វើព្រោះរឿងផ្ទាល់ខ្លួនអញ្ចឹងបញ្ជាក់ថាលោកកំពុងបន្ទោសអ្នកដទៃនៅអ្វីដែលខ្លួនឯងខុសខ្ញុំថាហាត់ផាត់ប៉ុណ្ណឹងក៏ច្រើនល្មមហើយដែលដេញលោកចេញណាជប់អញ្ជើញនិយាយទៅខ្ញុំនឹងនៅទីកន្លែងនេះខ្ញុំនឹងដេកជាមួយនឹងវាលើកនេះ3ថ្ងៃមើលអី
យ៉ាងម៉េចឯងខ្លាចមិនទេហើយនេះគឺខ្ញុំនៅជាមួយឯងតែប្រាប់ហើយខ្ញុំធ្វើដើម្បីឯងទេណែឯងព្រឹកបែបនេះឬមួយក៏ឯងខ្លាចមែនតើឬមួយក៏ឯងបបិលក្បាលខ្ញុំអញ្ចឹងកុំខ្លាចអីកុំខ្លាចណាខ្ញុំមកហើយកុំចេញមកចូលទៅកុំខ្លាចអីចូលទៅញ័រខ្លួនអស់ហើយនេះហើយប្រកាសជាខ្លាចបកលន់ហើយមែនទេកុំខ្លាចអីខ្ញុំមកនៅកំដរឯងហើយគួរតែនៅស្ងៀមស្ដាប់ខ្ញុំនិយាយទៅឥឡូវអង្គុយទៅក្មេងល្អក្រាបអង្គុយល្អក្មេងល្អក្រាបក៏បានឆ្កែតូចខ្ញុំដឹងថាឯងខ្លាចបកលន់កុំខ្លាចឆ្កែតូចខ្ញុំនៅទីនេះកំដរឯងណាកំដរឯងពេញមួយជុំឯងកុំខ្លាចអីខ្ញុំនៅកំដរឯងលេងជាមួយឯងនៅកំដរឯងពេញមួយយប់ឯងនេះទេអីឯងនេះដូចជាវាយខ្ញុំទៅហើយមិនដឹងថានរណាពិបាកនៅជាមួយជាងឯងរកគ្រូពេទ្យមកឯងជួយចិត្តខ្ញុំហើយឯងព្រមចាញ់ខ្ញុំហើយល្អវិធីចាស់បានផលរហូតដូចជាមួយវាបានផលរហូតក្មេងល្អខ្ញុំឲ្យញ៉ាំអីដល់ទៅមើលនេះតើទីបំផុតគេធ្វើបានសម្រេចហើយអីឲ្យបានបញ្ជាក់ថាវាចាប់ផ្ដើមជឿចិត្តហើយខ្ញុំកាន់តែចង់ដឹងណាស់ថាយប់មិញការពិតមានរឿងអ្វីកើតឡើងទៅពេលតាំងតែមានមិត្តពិតប្រកបមែនទេក្មេងល្អស្រួលទេក្មេងល្អស្រួលទេតោះទៅក្មេងល្អនៅជាមួយខ្ញុំសប្បាយចិត្តទេក្មេងល្អត្រៀមថ្ងៃវាកាត់ទៅមើលថ្ងៃឲ្យផងអូខេគ្រូពេទ្យថ្ងៃពុធក្រោយនាងមានសួស្តីសាមសួស្តីគ្រូពេទ្យអ្នកគ្រូពេទ្យខ្ញុំឲ្យនាងខ្ញុំនិយាយច្បាស់ហើយខ្ញុំមិនយកអ្វីទាំងអស់នាងយល់ច្រឡំហើយនេះគឺថាខ្ញុំមិនសមដែលថែទាំ brother ហើយគឺធ្វើឲ្យវាមានបញ្ហាខ្ញុំដឹងថានាងទៅរសារចម្ងាយទើបខ្ញុំយកសមែលមកឲ្យនាងនឹងបានឃើញពេញភ្នែកថាខ្ញុំបង្ហាត់ brother យ៉ាងម៉េចល្អទៅហើយការហាត់លើកនេះគឺការបង្ហាត់សំណក់និងការចាប់គោលដៅលោកត្រៀមឈុតជាគោលដៅមកឆោតត្រៀមហើយមែនទេបាទទេយើងជាប៉ូលីសឈប់នឹងហើយកុំចូលមកឈប់នឹងហើយទូនាទីរបស់គោលដៅមកឆោតប្រើដំបងធ្វើដូចជាចង់ធ្វើបាបតែឯងតាមពិចារណាវាដើម្បីជួយថែមកម្លាំងចិត្តដល់វាកុំកម្រាស់lênក្មេងល្អមកនេះមកការដាក់ដៃគូដៅមកឆោតគឺប៉ះពាល់ដល់ការខំកំលឹកខ្ពស់ពេកវាអាចនឹងខំផ្លាត់ហើយក៏បាត់បង់ជំនឿចិត្តយល់ទេពួកលោកត្រូវមើលថាលក្ខណៈការខំរបស់វាយ៉ាងម៉េចហើយស្នត់ខំគូដៅបានពេញមាត់ទូលើកដៃក៏វានៅតែខំមិនលែងដោយតែពួកលោកបានឃើញអញ្ចឹងតើជួលដែរទេbrother
អូនសម្លាញ់ដាក់កង្ហាលបែបនេះតិចដាស់សាយទៅ លោកមកធ្វើអី ស្អីចេះបងគឺជាទេវបុត្ររបស់អូនបងមកដើម្បីការពារអូននឹងឯងអូមិនដឹងថានំម្ដុំនេះមានអ្នកណាចង់ញ៉ាំដែរទេណោះ គិតថាប៉ណ្ណឹងខ្ញុំបាត់ខឹងអញ្ចឹងហី គ្មានផ្លូវទេបើអញ្ចឹងសាក់អានេះមើលទៅបបរថ្លាមជ្រូកក្តៅហើយមានកាទៀវប្រហិតត្រីនេះឆ្ងាញ់ខ្លាំងណាស់ញ៉ាំទៅ ឃើញញើសទេឲ្យញ៉ាំបបរនឹងកាទៀវញើសចេញពេញមុខហើយ មិនក៏បងជាមនុស្សល្ងីល្ងើបែបនេះទៅណោះអញ្ចឹងចាំមួយផ្លែតបងស្គាល់អូនច្បាស់ណាស់ទិញសាគូស្វាយឲ្យដែរខ្លះសេឲ្យអូនមើលទៅត្រជាក់ស្រស់ស្រាយមែនទែនញ៉ាំទៅឆ្ងាញ់ខ្លាំងណាស់ញ៉ាំទៅណា ខ្ញុំកំពុងតែមានផ្ទៃពោះខ្ញុំញ៉ាំរបស់ត្រជាក់មិនបានទេ បើអញ្ចឹងទុកត្រង់នេះឲ្យបាត់ត្រជាក់សិនទៅណែដឹងទេថ្ងៃនេះបងតម្រង់ជួលច្រើនម៉ោងខ្លាំងណាស់ដើម្បីទៅទិញកូគីថេឌឌីរបស់ដែលអូនចូលចិត្តមកឲ្យអូនក៏ប៉ុន្តែពេលនេះសូមអូនទៅចាំនៅក្នុងបន្ទប់សិនទៅបានដែរទេបានទេ គ្រាន់តែតម្រង់ជួលចាំមិនបានប្រហែលម៉ោងតែខ្ញុំពពោះដល់តែ9ខែហើយត្រូវចិញ្ចឹមកូនដល់តែ18ឆ្នាំ បងដឹងថាធ្វើទៅក៏អត់ប្រយោជន៍ដែរតែដើម្បីអូនបងព្រមធ្វើគ្រប់យ៉ាងទាំងអស់បងមិនទៅជប៉ុននោះទេ នេះបងធ្វើឲ្យខ្ញុំពិតមែនទេ អូនស្ដាប់ណារឿងដែលសំខាន់បំផុតបងតបស្នងអូនដែលពោះពោះកូនរបស់យើងបងថាយើងគួរទៅបានទៅដើរលេងជាមួយគ្នាបើអញ្ចឹងយើងគួរទៅសិនចិនល្អទេ ស្អីគេមិនទៅសិនចិនអត់បានជិះយន្តហោះហើយ ណែអូនសម្លាញ់ពេលនេះអូនកំពុងតែពោះពោះតែមានរឿងអីចាំសម្ដីដល់កាពីតែននិយាយបានដែរទេជិះយន្តហោះវាមិនល្អដល់កូនក្នុងផ្ទៃបងពិតជាបារម្ភពិតមែន ស្អីគេពេលនេះទៅតែ3ខែទេ អើយដែលបងចង់ឲ្យយើងទៅព្រោះថាត្រៀមសប្រាយទុកឲ្យហើយតែបើសិនជាមិនចង់ទៅភ្លេចរឿងសប្រាយបាត់ទៅហើយ មិនទេអ្នកខ្ញុំចូលចិត្តតែខ្ញុំព្រមតែណាក៏បានដែរខ្ញុំព្រមញ៉ាំគ្រប់យ៉ាងផងណាប៉ុណ្ណឹងបានហើយខ្ញុំញ៉ាំណា បានសាក់ញ៉ាំអានឹងមុនសិនទៅចាំបងផ្លុំ ញ៉ាំអា ឲ្យ នេះមុនក៏បានដែរ សាគូស្វាយក៏ចិត្តបាត់ត្រជាក់ឲ្យដែរបងផ្លុំឲ្យអូនចុះទើបញ៉ាំទៅវាឆ្ងាញ់ វាចាច់ត្រូវកំណត់ត្រាពន្លូតកូននៅមន្ទីរពេទ្យសិនចិនអាឆុងចង់នាំហ្វេនីទៅសិនចិន ទូរស័ព្ទទាំងពីរធ្វើយ៉ាងម៉េចទៅឲ្យឆ្លងតំបន់ទៅមិនបានទេហើយត្រូវតែរកគេពិតមែននេះមកធ្វើអីទៅទៅហាមពីអ្នកនឹងឆ្លងតំបន់ខ្ញុំប្រាប់ម៉ាក់ហើយជឿឆុងកំពុងនាំហ្វេនីទៅសិនចិនខ្ញុំមិនមែនមករកគេទេខ្ញុំមកដើម្បីចង់ឃើញផ្ទះឯងបើអាចឆុងគ្មានរឿងលំបាកឯងមកជាមិនឲ្យខ្ញុំមកទេយើងចុះសាយរឿងទៅល្អជាងដឹងខ្ញុំដឹងថាត្រូវធ្វើយ៉ាងម៉េចគេរកសំណុំរឿងនៅមន្ទីរពេទ្យអស់នេះកន្លែងនីមួយៗថ្លៃបន្លូតមិនដូចគ្នាកន្លែងខ្លះមានសន្តាគារឲ្យសម្រាប់ពេលធ្វើរួច
យើងត្រូវរៀបរៀងតាមលំដាប់សំណុំរឿងដែលគេរកតែរៀបមកសារថ្មីរៀបសារថ្មីហើយដំបងលើបំផុតចុងក្រោយនៅក្រោមបំផុតអាក្រោយបំផុតនេះឯងមិនក៏ដឹងសាក់គិតពីចរិតគេមើលទៅកូននេះមានចរិតយ៉ាងម៉េចធ្វើខ្លួនដូចកូនក្មេងមិនទទួលខុសត្រូវខ្ជះខ្ជាយត្រូវឲ្យគេខ្ជិលបើមួយណាស្រួលយកអានឹងអាណាលំបាកគេមិនយកគេមិនខាត់ពេលរមន្ទីរពេទ្យឲ្យលំបាកនោះទេទៅមន្ទីរពេទ្យខ្ញុំជាមនុស្សធម្មតាមន្ទីរពេទ្យមកជាមិនបើកសំណុំរឿងឲ្យតែម៉ាក់ជាមេបញ្ជាការរងប៉ូលីសបើសំអាងតំណែងម៉ាក់ខ្ញុំថាពួកគេមកជាព្រមប្រាប់នេះជាហេតុផលដែលខ្ញុំមិនចង់អាងលើតំណែងខ្ញុំមានអ្នកស្គាល់នៅទីហ្នឹងខ្ញុំតែសុំឲ្យគេជួយអញ្ចឹងល្អហើយឯងទៅកន្លែងផ្សេងសិនទៅប្រាប់ឲ្យថាកុំឲ្យទេមក ខ្ញុំដឹងខ្ញុំតែមិនមែនព្រោះតែរឿងហ្នឹងពេលនេះមានរឿងបន្ទាន់ណាខ្ញុំគ្មានជំរឿនិយាយមក ខ្ញុំចង់ដឹងថាម៉ាជឺឆុងតាក់ទងរឿងពលូតកូននៅមន្ទីរពេទ្យលោកឬក៏អត់ មនុស្សស្រីនឹងក្អួតពេលដែលចាញ់កូនស្មានថាវាម្លឹងទ្រាំបានអត់ជូតសិនទៅអើយខ្ញុំថាតាមពិតខ្ញុំគ្មានចាញ់កូនទេមកពីប្រហិតត្រីដែលខ្ញុំញ៉ាំនឹងហើយបងមិនបានញ៉ាំជាមួយដែរបង សំណាងហើយហើយអាយ៉ាកាត់អីអើយមិនក៏ឈឺពោះម្លេះកុំភ័យពេកអីចាំបងទេមកឲ្យគេជួយអាឡូសុំទោសខ្ញុំទេពីបន្ទប់2335អញ្ចឹងជួយតាមឡានសង្គ្រោះបន្ទាន់ឲ្យខ្ញុំបន្តិចមកណាអរគុណជូតសិនទៅខ្ញុំថាខ្ញុំមកជាមិនរស់ទេកុំនិយាយបែបនេះអូនគ្រាន់តែឈឺពោះអូនគ្រាន់តែពលអាហារធម្មតាតែប៉ុណ្ណោះនោះទេធម្មតាខ្ញុំញ៉ាំបានគ្រប់យ៉ាងប៉ុន្តែពេលនេះខ្ញុំកំពុងមានផ្ទៃពោះបើខ្ញុំឈឺកូនក៏ឈឺដែរម៉ាក់សុំតើណាកូនម៉ាក់សុំតើកុំខ្លាចបងជាអ្នកមើលថែអូនបងសន្យាមិនព្រមឲ្យអូននិងកូនមានរឿងអីជាដាច់ខាតកុំខ្លាចអីកុំខ្លាចអសោះមានបងនៅក្បែរហើយកុំខ្លាចបើកូនកាន់អីនោះខ្ញុំមិនប្រមភ័យទៅឲ្យខ្លួនឯងនោះទេខ្ញុំពិតជាឈឺពោះណាស់គ្រូពេទ្យប្រពន្ធខ្ញុំយ៉ាងម៉េចទៅហើយហេតុជារបស់លោកផុតគ្រោះថ្នាក់ហើយតែខ្ញុំខ្លាចតែយើងជួយក្មេងមិនបានទេខ្ញុំសន្យាជាមួយនាងហើយខ្ញុំថានឹងការពារនាងហើយនឹងកូនខ្ញុំសូមវល់លោកគ្រូពេទ្យជួយកូនខ្ញុំផងទៅកុំឲ្យកូនខ្ញុំកាត់អីអសោះទោះជាអស់លុយប្រមាណក៏ខ្ញុំព្រមដែរលោកគ្រូពេទ្យក្រុមគ្រួសារអ្នកជំងឺនៅខាងនោះខុសមនុស្សហើយសុំទោសលោកម៉ាជីឆុងស្ងប់ចិត្តសិនទៅភរិយាលោកគ្រាន់តែឈឺពោះនាងអស់អីហើយសម្រាប់មួយថ្ងៃទៅជាហើយចុះកូនរបស់ខ្ញុំវិញកូនលោកគ្មានគ្រោះថ្នាក់ទេលោកទៅរកភរិយាចាស់អរគុណមិនអីទេអរគុណបងនឹងម៉ាក់មកធ្វើអីឯងនាំហ្វេនីមកពលុតកូននៅទីនេះតែបែរជាមកវល់ឲ្យគ្រូពេទ្យជួយជីវិតកូនសម្រាប់ថាឯងចង់មានកូនទេឬចង់ឲ្យគេពលុតខ
ខ្ញុំសម្រេចចិត្តមិនទៅខ្ញុំមិនដឹងថាខ្ញុំចង់បានអីឲ្យប្រកបទេខ្ញុំមិនចង់ធ្វើជាឪពុកតែខ្ញុំក៏មិនចង់ធ្វើជាឃាតករដែរគឺខ្ញុំមិនចង់ចិញ្ចឹមកូននៅពេលនេះទេតែខ្ញុំក៏មិនចង់ឆ្លោះជាមួយនាងដែរខ្ញុំពិតជាមិនដឹងមែនតែវាខុសណាស់ដែលឯងចង់ឲ្យគេបន្លូត ខ្ញុំវាអាក្រក់ខ្ញុំវាចូលជាតិខ្ញុំអាក្រក់តែម៉ាក់មិនដឹងថាខ្ញុំវាខ្លាចប៉ុណ្ណាខ្ញុំមិនចង់ដូចជាឆ្កែនឹងដើម្បីឲ្យកូនវារស់វាសុខចិត្តទៅកាយសម្រាប់ដើម្បីស្វែងរកចំណីអាហារតែចុងក្រោយវាបែរជាត្រូវងាប់តាមចិញ្ចាំថ្នល់ទៅវិញខ្ញុំមិនចង់បែបនឹងនោះទេខ្ញុំជាឪពុកមិនបាននោះទេគ្រាន់តែខ្លួនខ្ញុំយងអាត្មាមិនរួចផងគ្រប់គ្នាដឹងដែរអត់កូនរបស់ខ្ញុំបើមិនដាច់ពោះស្លាប់ក៏ជាខ្ញុំនេះឯងដែលធ្វើការដល់ស្លាប់យ៉ាប់ជាងនឹងទៀតប្រកាសជាស្លាប់ទាំងឪពុកទាំងកូនខ្ញុំមិនអាចទេខ្ញុំមិនចង់ស្លាប់ទេខ្ញុំមិនចង់ស្លាប់ដូចជាខ្មោចឆ្កែនោះទេគិតថាយ៉ាងម៉េចយ៉ាងហេតុណាស់ក៏ដឹងខ្លួនកូនរបស់ឯងជាចៅរបស់ខ្ញុំមកជាមិននៅស្ងៀមបណ្ដោយឲ្យចៅខ្លួនឯងកាត់អីនោះទេយាយរបស់កូនឯងជាប៉ូលីសណាខ្ញុំនឹងឲ្យអាហារូបករណ៍សម្រាប់ថ្លៃសាលាសម្រាប់កូនឯងខ្ញុំក៏ជួយឯងបានដែរចង់ឲ្យក្មួយស្រីឬក្មួយប្រុសខ្ញុំក៏រីនឹងជួយម៉ាក់បងស្រីមិនបាច់ឲ្យអ្នកណាជួយលើកក្រោកឯងត្រូវឈរដោយជើងខ្លួនឯងស្ដាប់ណាខ្ញុំនិយាយឲ្យច្បាស់ខ្ញុំជួយចៅមិនមែនជួយឯងយកលុយទៅទិញស្បែកជើងថ្លៃមិនបានទៀតនោះទេឯងត្រូវផ្ដើមអភិវឌ្ឍខ្លួនឯងឲ្យល្អជាងមុនខ្ញុំនឹងធ្វើតទៅអ្នកណាជឿថាខ្ញុំល្ងងខ្ញុំលែងខឹងនឹងគេទៀតហើយខ្ញុំលែងខឹងទៀតហើយម៉ាក់ខ្ញុំនឹងមិនខឹងដែលម៉ាក់ជួយខ្ញុំនោះទេប៉ុន្តែចៅម៉ាក់ពេលនេះយើងជាក្រុមគ្រួសារតែមួយដូចមុនហើយកក់ក្ដៅណាស់ខ្ញុំស្រឡាញ់ម៉ាក់ជាងគេអរគុណហើយម៉ាក់បញ្ញាបន្តិចទៅពេលនេះចាប់រឿងហើយបើហ្វេនីមកឃើញយើងអាចដឹងថាជឿឆុងនាំមកបន្លូតខ្ញុំចាំតែបណ្ណាគារតាមនេះចិត្តជាងតាមចិត្តខ្ញុំជិះឡានទៅវិញក៏បានគ្រូពេទ្យសប្បាយណាស់ដែលបានជួបលោកមានអីគួរឲ្យសប្បាយចិត្តនេះជឿហៅនាងឆ្លាតណាស់ IQ 135នាងរៀនបានលេខ1រហូតតាំងពីបឋមប្រកួតឈ្នះទាំងអស់នាងរៀនពេទ្យតែរើសជាពេទ្យសត្វមិនចឹងនឹងខ្លាចជាពេទ្យដូចលោកនាងជាពេទ្យឬក៏ជាស្អីខ្ញុំមិនខ្វល់ទេគេជាអ្នកណាគ្មានសុជីវធម៌សោះឯងតែបណ្ណាគារឆាប់ទៅមុនគេបាត់ណែហួយនាងធ្វើស្អីនេះជាបន្ទប់ទឹកប្រុសណាសុំចិត្តលោកហើយនៅយើងមិនដែលជួបគ្នាអស់ពេល20ឆ្នាំថ្ងៃនេះទេវតាឲ្យមកជួបគ្នាហេតុអីបានចិត្តខ្មៅបែបនេះជឿហើយជាចៅរបស់លោកណាកាត់កាលកូនស្រីតាំងពី20ឆ្នាំមុនខ្ញុំមានចៅស្រីស្អីនាងនៅមិនតាន់ទាំងកើតផងនាងគ្មានធ្វើអីខុសមិនចាំបាច់ខឹងនាងមិនដឹងរឿងអីទេខ្ញុំធ្វើយ៉ាងណាដើម្បីកូនស្រីខ្ញុំឲ្យនាងមានអនាគតដែលល្អតែនាងបែរជាធ្វើរឿងដែលគួរឲ្យអាម៉ាស់មុខបំផុតទៅវិញគេជាចៅខ្ញុំហ៎គេជារបស់ដែលអាម៉ាស់បំផុតក្នុងជីវិតខ្ញុំនេះឯងទៅវិញទៅខ្ញុំចង់ជួបនាងទេហើយនៅកូនស្រីនាងនោះទេ
នៅទុកខ្ញុំ ហើយយ៉ាហើយ ណាម៉ាក់ពិសាបាយសិនទៅ ដូចជាមិនបាច់ទេនិយាយទីនេះហើយនៅទុករួមនាងទៀតដែរ ហើយបើសិនជារឿងនោះពួកយើងលែងលះគ្នាក្រោយពីគ្រប់1ឆ្នាំ សំឡេងរបស់កូនដូចជាមិនខឹងរឿងអំប្រាយជាមួយនាងទេ ណាម៉ាក់សូមជឿខ្ញុំទៅខ្ញុំនឹងអាចជឿមិនធ្វើអញ្ចឹងជាមួយនឹងអំប្រាវនោះទេខ្ញុំឃើញច្រើនមកហើយស្រីដែលធ្វើការរកលុយដោយវិធីបែបនេះគ្មានផ្លូវឈប់បានឡើយ ម៉ាក់ជឿកូនបើមិនខឹងរឿងនេះតើខឹងរឿងអី ខ្ញុំឃើញនាងខ្ញុំមិនជឿរឿងនេះទេ ថ្នាក់ខឹងនាងកូននៅគិតចង់ការពារនាងម៉ាក់ថាកូនជាកូនមន់ក្នុងកណ្ដាប់ដៃនាងហើយ អញ្ចឹងខ្ញុំថាអត់ទេ ថាទៅម៉ាក់ឆ្លងកាត់រឿងស្នេហាមកយូរហើយតែបើជារឿងជំនួញម៉ាក់ណែនាំបានលើគំរូក្រុមហ៊ុនយើងគ្មានបានចំណេញរលលើកដែលបណ្ដាក់ទុនពេលខ្លះក៏ខាតដើមតែបើលក់ក្រុមហ៊ុនព្រោះតែខាតដើមតែប្រហែលដងនេះមិនមែនវិធីធ្វើជំនួញជឿម៉ាក់ទៅធ្វើជំនួញត្រូវមើលឲ្យឆ្ងាយ ខ្ញុំគិតថាម៉ាក់មិនពេញចិត្តនឹងអាជូទេហេតុអីបានជាម៉ាក់មកនិយាយបែបនេះជាមួយខ្ញុំ ម៉ាក់គិតថាស្រីម្នាក់នេះមុខជាចាប់អ្នកមានចង់មានផ្លូវកាន់តែវាដល់ដំណាក់កាលនេះហើយនាងក៏មិនព្រមថយទើបម៉ាក់ផ្ដើមចាប់អារម្មណ៍នាងមុខជាដឹងថានាងគ្មានបានអីពីកូនបើនាងលែងពេលនេះមែនទេ ពេលនេះម៉ាក់ដឹងហើយថាអាជូគឺស្រឡាញ់ខ្ញុំពិត ស្ដាប់ណាកុំឲ្យមនុស្សស្រីឃើញពេលដែលបែបនេះតែត្រូវគេយកព្រាមម៉ាក់ទៅសិនហើយណា ណែជប់សិនបានចឹងទៅញ៉ាំបាយជាមួយគ្នាទៅ មើលកូនទៅក្នុងក្បាលគិតតែពីរឿងនាងម៉ាក់មិននៅរំខានទេបាយបាយ បាយម៉ាក់ អើយម្នាក់នេះពិតជាសង្ហាខ្លាំងណាស់ 6រូបគ្រប់ហើយម្នាក់នេះសង្ហា នេះស្វាមីខ្ញុំស្វាមីខ្ញុំ អូនេះ នេះមើលអីសុំមើលបន្តិចមក ឯងរៀបការហើយកុំរវល់រឿងអ្នកនៅលីវទៀតណា មែនហើយ ស្អីគេបន្តិចខ្ញុំលែងហើយខ្ញុំត្រូវរកអនាគតស្វាមីថ្មីឲ្យមក ហើយមើលទៀត ចង់រកថ្មីហ៎ហើយហេតុអីបដិសេធលោកលីស៊ឺតែរហូតអញ្ចឹង នេះទោះជាខ្ញុំស្រឡាញ់គេក៏ត្រូវវាយរឹកខ្លះ ខ្ញុំអញគួយចូលបានទេ អញ្ចឹងយើងទៅខាងនោះទៅ អឺ បាយបាយ ពី3ជប់មុនបងបានទៅរកអូនតែឃើញអូនមានប្រុសជូនមកឃើញឈ្មោះលីស៊ឺមែនទេ ឈ្មោះអតីតរឿងរបស់លោកទេ ហើយបងក៏បានឃើញអូនទុកខ្សែកនៅក្នុងឡានគេ នេះលោកគិតថាខ្ញុំឲ្យដៃគេដោយដែលខ្ញុំឲ្យដៃលោកអញ្ចឹងមែនទេ បើសិនជាមិនមែនឆាបោកស្រាយមក ចង់គិតយ៉ាងម៉េចក៏អញ្ចឹងចាំម៉េចក៏យើងលែងគ្នាហើយ បងគ្រាន់តែឆ្ងល់ថាប្រុសចង្រិតដែលស្លៀកពាក់ថ្លុងអញ្ចឹងមានអីល្អត្រង់ណាដែរទៅ ចឹងហោចណាស់ក៏គេធ្លាប់ជួយខ្ញុំពេលខ្ញុំលងតឹង ឈប់គិតរឿងហ្នឹងទៅតើបានដែរទេ ខ្ញុំរមូលក្រពើវាតែនឹងលងទឹកស្លាប់
តែស្វាមីខ្ញុំបែរជាទៅជួយអ៊ំឯណាក៏មិនដឹងលោកគិតថាខ្ញុំនឹងរើសយកអ្នកដែលរើសយកអ្នកផ្សេងមុនខ្ញុំអញ្ចឹងមែនទេ អូនផុតពីគ្រោះថ្នាក់ហើយតើ ហើយចាំខ្ញុំស្លាប់សិនអីឬយ៉ាងម៉េច ហើយយ៉ាងម៉េចចាំខ្ញុំបានដែរទេចាំបានលោកជាហេរ៉ូដែលបានជួយជីវិតភរិយាខ្ញុំមិនចាំបាច់អរគុណខ្ញុំទេគ្រាន់តែជីវនេះគេអរគុណទៅគឺបានហើយ លោកមករកខ្ញុំហ៎ ខ្ញុំជួយកាហ្វេជាមួយនាងខ្ញុំឆុងខ្លួនឯង លោកចិត្តល្អណាស់ ខ្ញុំចាំបានថានាងចូលចិត្តកាហ្វេនាងឆាប់ញ៉ាំទៅ អរគុណ ហើយរុញត្រង់នេះសិនត្រង់នេះ ត្រង់នេះហ៎ នឹង ឆ្ងាញ់ណាស់ កំលើសពេកអីមិនមែនតារាទេ លោកមានរូបមន្តសម្ងាត់អីមែនទេមិនក៏ឆ្ងាញ់ម្លឹង សប្បាយចិត្តដែលនាងចូលចិត្តចិត្តជាឲ្យធម្មតាខ្ញុំញ៉ាំតាំងពីឆុងរួចក្តៅគឺកាន់តែឆ្ងាញ់បើអញ្ចឹងទៅញ៉ាំនៅក្នុងបន្ទប់ខ្ញុំទៅណែលោកបបួសភរិយាខ្ញុំទៅបន្ទប់អញ្ចឹងហ៎ ល្អណាស់មកយកខ្ញុំក្រៅធ្វើការចំណេះ បាន ខ្ញុំទៅធ្វើការសិនហើយចាំជួបគ្នា អូខេបាយលោកទៅបាននឹងសប្បាយជាងមុនណាតាំងចិត្តស្ដាប់ឲ្យច្បាស់ទៅបើមានគំនិតមកឡលើនាងខ្ញុំនឹងចាប់លោកដាក់គុកដែលបានឃើញនេះគឺជាគ្រឿងឆុងកាហ្វេរបស់ខ្ញុំ ដោយបន្ទប់ពិសាវិទ្យាសាស្ត្រអញ្ចឹង ថាចង់ក៏បានដែរព្រោះការឆុងកាហ្វេរបស់ខ្ញុំទុកថាជាវិទ្យាសាស្ត្របរិមាណកម្ដៅជាការកំណត់ភាពឆ្ងាញ់របស់កាហ្វេបើទុកជួប្រើកម្ដៅខ្លាំងពេកវាអាចនឹងបំផ្លាញសារធាតុ tannin លទ្ធផលកាហ្វេប្រកាសជាល្វីងហើយ អឺ គ្រឿងឆុងកាហ្វេនឹងរក្សាកម្ដៅកាហ្វេនៅ92អង្សាដូច្នេះវាមិនល្វីងពេកនោះទេ លោកជាដុកទ័រហ៎ អត់ទេតែខ្ញុំរៀនផ្នែកគីមីនៅសាកលវិទ្យាល័យ MIT ក្រៅពីរឿងរៀនខ្ញុំក៏ចាប់អារម្មណ៍រឿងការធ្វើពួកអាហារធ្លាប់រកស៊ីផ្នែកអាហារនៅកាលីហ្វ័រញ៉ាដែរហើយក៏ត្រឡប់មកហុងកុងដើម្បីរក idea ដើម្បីធ្វើមេនុយថ្មី មិនចម្លែកទេដែលលោកធ្វើប្រដាប់ឆុងកាហ្វេដោយពិសោធន៍គីមី ខ្ញុំចូលចិត្តគីមីណាស់ប៉ុន្តែប្រាប់បានថាខ្ញុំមិនមែនពូសាហាវទេជាអ្នកដែលស្រឡាញ់ហើយគឺស្រឡាញ់ស្មោះស្រឡាញ់ងាប់ចោលនាងចូលចិត្តខ្ញុំដែរទេខ្ញុំនឹងជាការពិតណា ខ្ញុំយល់តែខ្ញុំប្រាប់លោកហើយដែលខ្ញុំមកជាមួយលោកនៅទីនេះព្រោះចង់ឲ្យស្វាមីខ្ញុំប្រជែង អូខេមិនអីទេបើអញ្ចឹងគឺបានន័យថាខ្ញុំជាគូប្រជែងរបស់គេបានជាគេទៅជួខ្ញុំណាស់សាកភ្លក់មើលទៅរសជាតិយ៉ាងម៉េចដែរ អានេះឆ្ងាញ់ជាងកាលពីថ្ងៃទៀត ប្រកាសហើយទើបឆុងថ្មីវាល្អជាងឆ្ងាយណាស់ខុសគ្នាដាច់ មែនហើយដល់ពិសោធន៍កាហ្វេអី មែនហើយ អាលៀននេះអ៊ំឆាលីណាវីវ៉ូហើយខេទីបាត់ខ្លួនទៀតហើយសុំទោសដែលរំខានក្មួយពេលនេះប៉ុន្តែ កុំរំអីចាំខ្ញុំជួយរកសុំទោសចាំខ្ញុំបានទេ អូលោកជាបងប្រុស KT ដែលជាប៉ូលីស អូប៉ូលីស ពូនេះមានឃើញ KT ដែរទេដឹងទេថានាងនៅទីណា អូប្រហែលជារត់ចេញពីផ្ទះទៀតហើយមើលទៅ ខ្ញុំបានទេរស់ហើយឆាតក៏ឆាតប៉ុន្តែនឹងមិនឆ្លើយតបហើយក៏ទេមកទៀតមើលរយៈនេះគេមានអីចម្លែកដែរទេ អើកាលពីយប់មុនឃើញនាងនៅហាងត្រង់នោះមែនទេ មែនហាងនឹងឯង ហើយមានអីចម្លែកដែរទេ យើងផឹកបៀថាទៅបន្តរកកន្លែងផ្សេងតែមានប្រុសដើមមកនិយាយជាមួយគេហើយបាត់មួយរយៈមិនដឹងថាមានរឿងអីខ្លះទេ ហើយគឺជាអ្នកណា មិនដឹងទេព្រោះទៅឃើញលើកដំបូង តែខ្ញុំដឹង នាងដឹងអី គេមកពីលោកខាងជើង មិនមែនលោកខាងត្បូងទេហ៎ ឃើញហើយអាកាសធាតុក្តៅម្លឹងគេពាក់អាវធំពាក់មួកថែមទាំងបង់កកម៉ាទៀតដូចមនុស្សឈួតមែនហ្នឹង ត្រៀមហើយឬនៅបាទត្រៀមហើយឬនៅ ត្រៀមហើយយើងជាប៉ូលីសជួបព្រាមកងកម្រាត់
យើងជាភ្លីជប់ភ្លាមកុំកំរើកទៅអ្នកស្ងៀមលេងមកវិញអ្នកស្ងៀមអង្គុយចុះមិនល្អអត់អីទេមិនល្អអត់អីទេណាលេងមកណាអង្គុយចុះអង្គុយនេះគេកំពុងតែធ្វើអីហ្នឹងមានអីដឹងខ្លួនហើយថាមិនក៏ដឹងឬមួយក៏គេដាក់ GPS នៅក្នុងសឺម៉ែលមិនបាច់រត់ទេសែមអត់មានអីក្នុងសឺម៉ែលទេមែនទេខ្ញុំគ្រាន់តែឃើញពលឺជះចេញពីកែវទើបដឹងថានាងលបមើលខ្ញុំមើលបារ៉ាដឺទេគ្មានមើលលោកទេអញ្ចឹងខ្ញុំមើលឯកសារសិនវាជាសមិទ្ធផល brother អត់ខ្ញុំគួរតែមើលលោកជាថ្មីរឿងសមត្ថភាពខ្ញុំអូយណានាងប្រាប់ខ្ញុំថានាងទៅសិនជិនជាមួយនឹងម៉ាដាមចៃដន្យបានលើគាត់ឆ្លោះជាមួយនឹងគ្រូពេទ្យម្នាក់ហើយគ្រូពេទ្យហ្នឹងជាតារបស់នាងតើជាការពិតទេខ្ញុំចង់ឲ្យលោកជួយតាមស៊ើបមើលថាម៉ាក់ខ្ញុំធ្លាប់ធ្វើរឿងអីខ្លះដឹងទេថាម៉ាក់របស់នាងមិនក៏លែងប៉ារបស់នាងខ្ញុំនឹងអាចឆងគិតថាម៉ាក់ខ្ញុំតឹងរឹងហួសពេកតើតែប៉ាទ្រាំមិនបានទៅតែចាស់ពួកយើងមែនគូតតែអាចទៅរួចម្ដាមជាមនុស្សត្រង់ទៅត្រង់មកមិនព្រមបាក់មិនព្រមកោងហើយមកគួរធ្វើរឿងអាម៉ាស់នាងគួរតែយល់ច្រឡំហើយមិនជួយមែនទេបានខ្ញុំតែជល់អ្នកស៊ើបជប់សិនម៉ាដាមដល់ទៅគណៈអធិបតីគិតធ្វើឲ្យគេឈ្មោះគាត់អាប់អោនណាខ្ញុំត្រូវដឹងការពិតឲ្យបានខ្ញុំនឹងជួយតែចាំឲ្យខ្ញុំប្រឡងជាប់សិនទើបមានពេលតាមស៊ើបនេះលោកជឿជាក់ថានេះលោកប្រឡងជាប់អញ្ចឹងហីអូតូនិយមថាថ្ងៃហ្នឹងនឹងមានព្យុះហើយថ្ងៃភ្លៀងធំហើយមើលទៅមិនក៏ដឹងដែរកុំរំអីអាបុំមិនអីទេហើយអាផ្សេងហើយមិនចាំបាច់បារម្ភទេលើកមុនគឺនៅជាមួយគ្នាស្រួលណាស់សំណនេះគឺចិត្តទូលាយដូចជាខ្ញុំយ៉ាងចឹងដូចខ្ញុំនោះទេដូចខ្ញុំដែរ
是什么颜色？夜夜陪着你的海，心情又如何？灰色是不想说，蓝色是忧郁。而漂泊的你，狂浪的心停在哪里？写信告诉我，今夜你想要梦什么？梦里外的我，是否都让你无从选择？我就这一颗心，整夜都闭不了眼睛。为何你明明多了情？